ដំណឹងសិក្សាស្ដីពីវគ្គបណ្ដុះបណ្ដាលពិសេសលើកទី4ក្រមប្រធានបទមូលដ្ឋានគ្រឹះគ្រប់គ្រងព័ត៌មានបែប Digital សមាគមអភិវឌ្ឍវិជ្ជាជីវៈអ្នកសារព័ត៌មានកម្ពុជានិងសមាគមសារព័ត៌មានអេឡិចត្រូនិក MSJ រួមទាំងសមាគមសារព័ត៌មានចំនួន3ទៀតបានរៀបចំវគ្គបណ្ដុះបណ្ដាលជំនាញព័ត៌មានសិក្សារយៈពេល2ថ្ងៃនៅថ្ងៃទី14និងទី15ខែកញ្ញាឆ្នាំ2024ខាងមុខនេះនៅអគាររដ្ឋបណ្ឌិតសភាកម្ពុជាតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីវគ្គបណ្ដុះបណ្ដាលនេះផ្ដោតយកមេរៀនដែលពោពេញដោយអត្ថប្រយោជន៍លើវិស័យព័ត៌មាននិងអាជីវកម្មតាមបែបបច្ចេកវិទ្យាទំនើប 1. របៀបគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយបែប Digital 2. របៀបនិពន្ធអត្ថបទព័ត៌មាននិងមេតិកា 3. ស្វែងយល់ពីសណ្ដាប់ធ្នាប់ព័ត៌មាន Digital 4. ស្វែងយល់ពីកន្លែងក្នុងវិស័យបរិស្ថាននិងធ្វើការបណ្ដុះបណ្ដាលដោយគ្រូនិងវាគ្មិនខ្មែរនិងបរទេសដែលមានបទពិសោធន៍ខ្ពស់ក្នុងវិស័យសារព័ត៌មាននិងបច្ចេកវិទ្យាជាពិសេសវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានផ្ដល់កិត្តិយសអញ្ជើញធ្វើបទបង្ហាញដោយផ្ទាល់វគ្គបណ្ដុះបណ្ដាលនេះជាឱកាសល្អសម្រាប់លោកស្រីសិស្សនិស្សិតនិងអ្នកសារព័ត៌មានដើម្បីធ្វើការអភិវឌ្ឍខ្លួននិងពង្រីកសមត្ថភាពគ្រប់គ្រងអង្គភាពឲ្យប្រកបដោយក្រមសីលធម៌វិជ្ជាជីវៈក្នុងការប្រកបអាជីពព័ត៌មាននិងអាជីវកម្មងារនេះក្រោយបញ្ចប់ការសិក្សានិងទទួលបានវិញ្ញាបនបត្របញ្ជាការសិក្សានិងឯកសារមេរៀនបន្ថែមទៀតទំនាក់ទំនងចុះឈ្មោះសិក្សាតាមរយៈលេខទូរស័ព្ទនិង Telegram 0966 650 9999និង0975555984